ចាំគូលោកតែតុកណាកាតុកប៉ុណ្ណឹងហីអាបេះម្ទេសមកកញ្ចុំចុំឲ្យលោកមួយថតមកផ្ទះលោកមួយលឹមមកបូឆាចឹងតុកហើយអើត្រីអើអីអូយ៉ានេះតុកហើយគេខ្លែកកំចំកំកំបុលបាយអើអាត្រនឆាចឹងមួយឆាចឹងចូលយ៉ាងត្រង់ហ្នឹងត្រីបោះហើយញាតញុំអីមកត្រីអស់ហើយទីគុណទៀនអីត្រីនេះអានខ្លះខ្លួនលោកណាអើណាត្រីមុននេះអានេះអាចកាហើយកប់ដីណាកាហ្នឹងបុកឬអីណាបានអូនអូននិយាយមកអត់ដល់ខ្លាំងខ្លាំងណាស់ចាំទីអត់លោកមកដៃគូយ៉ានេះតិចមកលងវត្តអត់អត់លោកមុខចាញ់ឯងមកអល់ពត់មកទៅយកទឹកមុខចាញ់យួរចាំចាក់ទឹកលកឯងឯងយួរអីគេចាក់ទឹកចាំនឹងងំចុះងំមិនឃើញទេមកមើលខ្ញុំមកមិនចាប់អូវិញក៏ដល់ញ៉ាំចុកបានអត់ហ្នឹងតែក្រឡាក់តែក្រឡាក់តែក្រឡាក់ជិះទៅទៅមិនធ្ងន់ហើយសង្កេតយាយបោកតំប៉ាំងព្រៃតំប៉ាំងធម្មជាតិអូនេះគេមួយម៉េចអត់ទៅតែស្បាយទីតាំងស្ទាំងម៉ែទៀតដាក់ក្រុមលោកជ័យមួយតាលីជ័យនោះវត្តនោះលីទៅទៅដាក់លួឈួនលកាន់លើទីមកតែទីចាថាគាត់ណាគឺទេទូសັດបោសចអឹកអឹកអេកំកំកំអញរវត្តកាប់ច្រែលោអេកំខ្មោចលោកអញអញរវត្តកាប់ច្រែលោហ្នឹងនិយាយហ្នឹងអាទេទូសັດគេទេមកខ្មែងសើចអូចុះប្រកលោតែប្រកប្រកលោឥឡូវចិត្តតាមពួកអឹងហ្នឹងមានតាឡាគេលោហ្នឹងប្រកលោគេលោកតាមអីគេទេមកសាច់អឹកអឹកអូនេះគេលោកមកគេតែមុខបានណោសបោហ្នឹងទៅសបោហ្នឹងតែនេះគេមានបាក់ហ្នឹងអាចយកគាត់ដាក់មកមស្រាក់មស្រាក់ទៀតចាំបាននិយាយថាគាត់មកគាត់ដាក់មកមស្រាក់មស្រាក់ហ្នឹងស្វាត់ឃើញញុំបឿនមកទៅមួយហ่ะអាប់ទេហ่ะញុំមកតិចគាត់មកកាន់តែជិតជុំកាន់តែបំច្រើនវែងហើយឡូវកាន់តែមូលសង់វាលវាងសង់កហៈមួយបុណ្យមួយដល់សង់កហៈដាក់ទីតែប៉ុណ្ណឹងប៉ុណ្ណឹងមិនដែរអពុទ្ធិរាដាក់កាមដាក់ជឿមកដល់អស់នេះហ្នឹងគេសោតតាមដល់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 
ត្រីធម្មជាតិត្រីបឹងសុទ្ធសាធអត់មានត្រីចិញ្ចឹមទេអានេះ